ចាបងតាមីថាបាក់លុយខ្ញុំហ្នឹង ហេ អឺ អេអត់បាក់លុយអីបងអូនចឹងរៀលវីដេអូឡើងលើសលើសឲ្យឡើងច្រើន អញ្ចឹងបានឃើញមួយថ្ងៃហ្នឹងតាំងពី ញើចង់ យកនៅផ្ទះរហូតមកដល់បាត់ដំបងគឺឃើញមកមុខយើងរហូត អូហើយគាត់ថានាំវាទៅមកឆានៅស៊ីមៀមនៅអីណាណី អូអាហ្នឹងគេហៅថាមនុស្សមានវិរុទ្ធការងារធ្វើឲ្យអត់តាអី ចា មែន គឺវីដេអូផ្ទុះអត់ វីដេអូផ្ទុះអត់ ទូ ហើយមានអ្នកគេឆាតទៅតែញជាមួយនឹង Aster Moon Cream អត់ មាន មានហើយមិនលក់អើ អ្នកដឹងដូចមិនបាក់មានអាស្តា អូយតើអរគ្នានិយាយទៅមានអ្នកអរគ្នាស្រឡាញ់មួយអាយ៉ុនច្រើនហ្មងណាចូលចិត្តគ្នាហើយពេលឃើញគ្នាប្រម៉ូទអីជួយរត់ទិញទៀតតាំងប្លោះតាំង Aster Moon Cream ជាបាមុខរបស់យើង feedback ច្រើនពោហែហ្មង Aster Moon Cream ហ្មង អូហើយឥឡូវចង់មកប្រាក់ខែមែន ចា ឥឡូវចូលអង្គុយមិនបាក់ មិនតើណាឥឡូវអង្គុយតិចមកចឹងមកសមមិនឃើញបង្ញាបានលុយថ្ងៃហ្នឹងសុំបើកប្រាក់ខែដែរហ្មង ចា ឥឡូវអឺនិយាយពីអត្ថប្រយោជន៍បាទ Aster Moon Cream មួយសិនមកនិយាយឲ្យល្អមកប្រាក់ខែឲ្យ Aster Moon Cream ជួយពាក្យច្រើនជួយផ្ដោតទៅលើមុនហើយមុខខ្មៅស្អាប់មុខទទួលខ្សែក្រហមអីហ្នឹងណាជាបាបានទាំងអស់ឲ្យតែប្រភេទមុខឲ្យមានបញ្ហាអីហ្នឹងគឺព្យាបាលបានទាំងអស់ហ្មង អញ្ចឹងឥឡូវបានមុខគេស្អាតនេះឥឡូវមានអារម្មណ៍ថាខ្លួនឯងតាំងពីប្រើមកមុខរៀងភ្លឺរៀងថ្លាអត់ ចាបងតែផ្ដើមផ្លែតែពី2ថ្ងៃ3ថ្ងៃផ្ដើមនឹងឲ្យប្លែកហ្មង OK អញ្ចឹងអឺបងប្អូនខ្ញុំគួរបាក់លុយអាយកណាត់ព្រោះដោយសារប្អូនធ្វើក៏វីដេអូឲ្យហើយឥឡូវហ្នឹងកំពុងតនាំមកដើរលេងនៅអឺបាត់ដំបងស្អែកហ្នឹងយើងទៅអើយឥឡូវនេះយើងចេញទៅទីមចេះហើយបានស្អែកជូនគាត់ទៅសៀមរាបឥឡូវចង់បាក់លុយមែន ចា ឥឡូវចាំតសៀមរាបបាក់លុយឲ្យបានអត់ អត់បាក់លុយឲ្យគេ ហឹមមិនចឹង OK អញ្ចឹងឥឡូវសន្យាដល់សៀមរាបចាំបាក់លុយឲ្យ អូយអស់កន្លះនេះនេះបាយហើយណា មិនតើមែន អូ ឥឡូវចាំយកសៀមរាបបានអត់ អត់ ហ៎ យក អូម្ចាស់គេបានអត់ចេះហ៎ បងខ្ញុំខំមកម៉ែយកបង្ងាមកចាំ អឺបងញ៉ាអត់មកថ្ងៃហ្នឹងទេបងញ៉ាថ្ងៃ20បានមក អូខ្ញុំច្រឡំខ្លួនឯងចឹង ហឹមហើយមិនបាច់ចង់ដើរលេងមួយបងញ៉ាមែន ចា អូយទាំងអស់គ្នាក្មេងនេះគឺខូចសាហាវហ្មងនិយាយទៅម្សិលមិញឃើញញ៉ាគេសុំបើកប្រាក់ខែគេចង់បើកប្រាក់ខែដែរដល់ពេលឥឡូវឃើញបងញ៉ាអត់មកសួរអញ្ចឹងបានមួយថ្ងៃហ្នឹងគឺមានអារម្មណ៍ថាពេលគេជិះឡើងគឺមុខគេអត់សប្បាយរីករាយមិនដឹងថាញ៉ាំអត់បើកប្រាក់ខែឲ្យឬក៏គេរកញ៉ាសារ៉ាប្អូនខូចម៉េះ ធ្វើរឿងអី ហញ៉ា ញ៉ាបោះចាយ អឺ នេះក៏បោះចាយដែរ អឺ ធ្វើការដឹងធ្វើការ អឺ ខាងលោកខ្លាំងចាយ ឥឡូវមកយាយ ទៅពីរនេះចាញ៉ាធ្វើថែមតែដឹង ឥឡូវញ៉ានៅណា ញ៉ានៅគុំបដិចេះចេះ ថ្ងៃណាបានញ៉ាមកសៀមរាប ទី20 ណចាសារ៉ាព័ត៌មានច្បាស់ការឃើញអត់មិនសួរមិនសួរមិនសួរចាសារ៉ាឆាតមួយញ៉ាញ៉ារាល់ថ្ងៃទៀត ដល់ចេះឆាតឯង កកសេរីហ្មងដល់គ្នានិយាយទៅតាំងប្អូនតាំងបងគេគឺនេះក៏ចាប់អារម្មណ៍ញ៉ាដល់សារ៉ាវិញក៏គេចាប់អារម្មណ៍ញ៉ាដែរតើគេចាប់អារម្មណ៍បែបប្អូនឬក៏បែបមិនទេដល់គ្នាប៉ុន្តែសម្រាប់ខ្ញុំផ្ទាល់ហ្មងគឺខ្ញុំឥឡូវនេះគឺចាប់អារម្មណ៍តាមមុខអាយ៉នណាដោយសារតាមអាយ៉នហ្នឹងឃើញស្បែកមុខគេស្អាតថ្លាភ្លឺគីឡូហ្មងក៏ប៉ុន្តែខ្ញុំដឹងហើយដោយសារតែអាយ៉នជាប្រចាំរាល់យប់គឺតែងតែលាបជាមួយនឹង Aster Moon Cream នេះត្រូវអត់ ហើយ OK អញ្ចឹងសម្រាប់គ្នាណាដែលគាត់ចង់បានសំណុំស្អាតឥឡូវកុំភ្លេចប្រើសក់ Aster Moon Cream អ្នកគ្នាតម្លៃត្រឹមតែ6ដុល្លារព្យាបាលរកបញ្ហាស្បែកមុខតែម្ដង OK ដល់គ្នានិយាយទៅសម្រាប់គ្នាណាដែលគាត់ចង់បានស្បែកមុខស្អាតបាត់មុនបាត់រោហើយអ្វីដែលសំខាន់ចំណាយត្រឹមតែ6ដុល្លារចង់គោលដៅបានស្បែកមុខស្អាតដែរកុំភ្លេចប្រើសក់ Aster Moon Cream ផ្សំឡើងពីស្ដេចយិនសិនក្រហមអ្នកគ្នានិយាយទៅលាបតាមរយៈគឺឃើញផលមកបានអ្នកគ្នាបានប្រើជាមួយនឹងសេរ៉ូមដែលយើងរៀបចេញទៀតណាស្បែកមុខកាន់តែហប់តាំងណែនដូចគេចាក់ Botox អញ្ចឹងអ្នកគ្នាអញ្ចឹងចាំបានស្បែកមុខស្អាតឥឡូវងាយស្រួលខ្លាំងមែនតើកុំភ្លេចរកទិញជាមួយ Aster Moon Cream គ្រប់ផ្សារគ្រប់